បាទថ្ងៃនេះខ្ញុំចង់និយាយរឿងមួយថាលើលោកនេះវាអត់មានអ្វីថិតថេរទេប៉ុន្តែមានតែភាពក្រមួយទេព្រោះវាទៅតោងយើងជាប់រហូតហ្មងឲ្យតែយើងរៀងមានតិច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 វាតោងយើងជាប់ស្អិតល្មួតចឹងកុំថាលើលោកនេះគ្មានអ្វីថិតថេរជាងអាភាពក្រហ្នឹងទេតាំងពីក្មេងដល់ចាស់ឲ្យតែយើងរៀងមានរៀងឡើងតិចតោងយើងជាប់ហ្នឹងណាហើយដូចមួយទៀតក្នុងសង្គមនេះម្នាក់ម្នាក់ប្រឹងអួតណាខ្ញុំស្គាល់អ្នកធំស្គាល់គេសិតអីណាអុកញ៉ាមត្រីអីចឹងណាប៉ុន្តែដល់ពេលស្លាប់ទៅអត់ឃើញមានអ្នកធំមកជួយហែសពផងមានតែអាអ្នកទូចតាចជុំវិញខ្លួនជុំវិញលបងផ្ទះហ្នឹងហើយដែលមកជួយហែដល់ពេលយើងដែលយើងបាត់បង់ជីវិតទៅអញ្ចឹងណាចឹងថាលើលោកនេះគឺគ្មានអ្វីទេជាងអមតៈជាងអាភាពក្រហ្នឹងទេហើយនឹងញាតិមិត្តលបងភូមិជាមួយគ្នាហ្នឹងទេហ្នឹងណា។